បានវិញអស់ផ្លូវនៅក្នុងទឹកដីខេត្តសៀមរាបនៅតាមតំបន់ដាជូប្រសានសោះស្រង់ចេញសងចេញតែក្នុងនេះអត់ស្គាល់ផងនេះចាក់នេះគ្រប់ផ្លូវចាក់អានេះដូចអាចចេញទៅខាងទីស្រីកាត់ទៅក្នុងកាត់ទៅខាងផ្លូវអាខាងនោះចេញទៅអាកន្លែងផ្លូវវងមូលហ៎បាត់នេះច្រកណាទៀតបានឈប់ដែរទីស្រីតែទីស្រីThank you.
ស្រស់ស្រង